សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទគឺមានចំណងជើងថាលោកខាន់ចែមសារភាពថាដោយសារតែកញ្ញាខេមរៈស្រីពៅទើបខ្លួនអាចផ្ដាច់ចុចចុចចុចបាទតើគាត់អាចផ្ដាច់អ្វីបានទៅបាទយើងទៅតាមដានទាំងអស់គ្នាប្រិយមិត្តបានដឹងរួចមកហើយថាការពីម្សិលមិញនេះគឺជាពិធីចាប់ផ្ដើមពិធីបុណ្យគម្រប់ខួប7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅដែលប្រព្រឹត្តទៅនៅគេហដ្ឋានលោកខេមរៈស្រីមុនទីតាំងទល់មុខសួនសុបិនចំការព្រីងយ៉ាងណាមិញគឺមានមហាជនមិត្តអ្នកសិល្បៈចូលរួមជាច្រើនកុះកោផងដែរក្នុងនោះយើងក៏បានឃើញវត្តមានរបស់លោកខាន់ចែមដែលបានចូលរួមរំលែកទុក្ខដល់កញ្ញាខេមរៈស្រីពៅផងដែរអ្វីដែលកាន់ឲ្យសោកសៅនោះគឺលោកខាន់ចែមបានរៀបរាប់ការពីលោកបានស្គាល់កញ្ញាដំបូងដោយកញ្ញាខេមរៈស្រីពៅគឺចាត់ទុករូបលោកដូចជាបងប្រុសបង្កើតអញ្ចឹងដែរលោកបានសារភាពថាកាលនឹងខ្ញុំជួបបារីនៅពេលដែលខ្ញុំច្រៀងដំបូងខេមរៈស្រីពៅគាត់ក៏បានឃើញខ្ញុំជួបបារីពេលនោះកញ្ញាក៏បាននិយាយថាបងឯងកុំពិសាបារីអត់ល្អទេបាទតាំងពីពេលនោះមកលោកក៏បានឈប់ជួបបារីដោយធ្វើតាមសម្ដីរបស់កញ្ញាខេមរៈស្រីពៅដែលទុកជាប្អូនស្រីបង្កើតអញ្ចឹងដែរបាទគួរបញ្ជាក់ឡើងវិញផងដែរកញ្ញាខេមរៈស្រីពៅគឺទទួលមរណភាពនៅឯប្រទេសឥណ្ឌាមូលហេតុដោយសារតែជំងឺក្រលៀននិងសួតលោកខេមរៈស្រីមុននិងស្រីមន្តិលសង្ស័យអំពីជំងឺប្អូនស្រីក្រោយពិធីបុណ្យចប់ផងដែរបាទនេះគឺលោកខាន់ចែមដែលគាត់បានសារភាពនៅមុខលោកសវណ្ណធីអ្នកសារព័ត៌មាន TV Facebook ដែលគាត់បាននិយាយថាអ្វីដែលគាត់មិនអាចបំភ្លេចបានជាមួយនឹងអនុស្សាវរីយ៍របស់កញ្ញាខេមរៈស្រីពៅដែលធ្វើឲ្យគាត់សោកស្ដាយនិងសោកសៅបំផុតនោះគឺគាត់បានផ្ដាច់បារីឈប់ជក់បារីនោះគឺដោយសារតែកញ្ញាខេមរៈស្រីពៅប្រាប់គាត់ថាកុំឲ្យជក់វាអត់ល្អព្រោះអីលោកក៏ជាតារាផងដែរបាទដល់ពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាលោកវីលៀមបានមានប្រសាសន៍ថាបើចង់ឲ្យបើចង់ធ្វើជាមន្ត្រីល្អអ្នកត្រូវតែទ្រាំទៅនឹងការបង្កាច់បង្ខូចពីសំណាក់មន្ត្រីអាក្រក់ឲ្យបានបាទគឺសម្ដីរបស់លោកវីលៀមប្រធានគណៈបកផ្នែកក្រោបឯកឧត្តមវីលៀមនាពេលថ្មីថ្មីនេះលោកតែងតែទៅជួបពិភាក្សាជាមួយនឹងបងប្អូនដែលត្រូវបានអ្នកមានអំណាចមួយចំនួនរំលោភយកដីធ្លីជាហេតុធ្វើឲ្យប្រជាពលរដ្ឋស្រែកយំកើតទុក្ខមិនសុខចិត្តចំពោះការបាត់បង់ដីដែលនឹងផ្ទះដែលខ្លួនធ្លាប់រស់នៅជាយូរយារណាស់មកហើយនោះចំណែកឯអាយដាមក៏បានចុះទៅដល់នៅទីកន្លែងកើតហេតុផ្ទាល់ដើម្បីជួបជាមួយនឹងជនរងគ្រោះដែលត្រូវជាប្រជាពលរដ្ឋដើម្បីសួរព័ត៌មានតកតងទៅនឹងដីធ្លីរបស់ពួកគាត់ដែលកំពុងតែប្រឈមនឹងការបាត់បង់នោះផងដែរលោកវីលៀមបានរៀបរាប់នៅលើបណ្ដាញសង្គម Facebook របស់លោកយ៉ាងដូចនេះថាបើសិនជាចង់ធ្វើមន្ត្រីល្អត្រូវទ្រាំនឹងការមូលបង្កាច់ពីសំណាក់មន្ត្រីអាក្រក់ជាប្រវត្តិសាស្ត្រជាង2000ឆ្នាំមកហើយមន្ត្រីល្អត្រូវបានមន្ត្រីអាក្រក់មូលបង្កាច់ហើយខ្លះត្រូវបានមូលបង្កាច់ដល់ថ្នាក់ស្លាប់ក៏មានធម្មតាកាលណាមន្ត្រីអាក្រក់វាខាតប្រយោជន៍វាច្បាស់ជារកវិធីវាយបកលៀបពណ៌មូលបង្កាច់នឹងជារឿងធម្មតាមិនត្រឹមតែបច្ចុប្បន្នកាលនោះទេជារឿងធម្មតារបស់ប្រវត្តិសាស្ត្រផងដែរបើខ្លាចការមូលបង្កាច់ការលៀបពណ៌គឺមានតែផ្លូវធ្វើទៅធ្វើអាក្រក់ដូចជាគេដែរទៅប្រួចខ្លួនព្រោះអាក្រក់វាច្រើនហូរហៀរជាងល្អខ្ញុំចាត់ទុកជារឿងអាក្រក់បំផុតដែលខ្ញុំជាអ្នកជួយពលរដ្ឋដោះស្រាយដូចធ្លី
បើជាត្រូវជន់ខិលខូចោថាខ្ញុំទៅលួចដីគេរាល់ថ្ងៃខ្ញុំមានតែដីជាប់ស្បែកជើងខ្ញុំតែប៉ុណ្ណោះដី25ខេត្តក្រុងជាប់នឹងស្បែកជើងខ្ញុំបាទនេះគឺជាពាក្យសម្ដីរបស់លោកវីលៀមឯកឧត្តមវីលៀមដែលបានទៅតាមការតំណែងនៅថ្មីថ្មីនេះជាទីជាអ្វីដែរខ្ញុំភ្លេចបាត់ហើយជាមុខតំណែងរបស់គាត់បាទតេស្តរដ្ឋមន្ត្រីបាទជាតេស្តរដ្ឋមន្ត្រីជាឯកឧត្តមទីប្រឹក្សាជាន់ខ្ពស់បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3គឺមានចំណងជើងថាកម្មករកម្មការិនីរោងចក្រកុយ MI 50នាក់បានដួលសន្លប់ជាបន្តបន្ទាប់ដោយសារតែមកពីកម្មការិនីម្នាក់មិនប្រយ័ត្នបាទចង់ដឹងថាយ៉ាងណាជាងតាមដានទាំងអស់គ្នាបាទដួលសន្លប់50នាក់តែម្ដងបាទកាលពីវេលាម៉ោង7នាទីថ្ងៃទី30ខែមករាឆ្នាំ2019នេះស្ថិតនៅភូមិត្រយ៉ឹងឃុំពើកស្រុកអង្គស្នួរខេត្តកណ្ដាលនេះបើតាមការវិជារបស់លោកឧត្តមសេនីយ៍តោអាវចម្រើនស្នងការនគរបាលខេត្តកណ្ដាលបានប្រាប់ឲ្យដឹងថាកម្មករកម្មការិនីដែលបម្រើការងារនៅរោងចក្រកុយ MI 50នាក់ក្នុងចំណោមកម្មករសរុប4000នាក់នៅទីនោះគឺបានដួលសន្លប់ជាបន្តបន្ទាប់ដោយសារតែមកពីកម្មការនារីម្នាក់គឺមិនប្រយ័ត្នបានមុតចង្អុលដៃចិញ្ឈាមហើយកម្មការនីនៅចិត្តនោះគឺបានឃើញក៏មានការផិតភ័យក៏ដួលសន្លប់តគ្នាតែម្ដងបាទគឺគ្រាន់តែមុតដៃបន្តិចគឺធ្វើឲ្យកម្មការនី50នាក់ដួលសន្លប់បន្តមុនពេលកើតហេតុមានករណីកម្មការិនីម្នាក់ដែលមានឈ្មោះថាទៀនស្វិតបានចូលមកជូតម៉ាស៊ីនហើយដោយមិនប្រយ័ត្នក៏មុតចង្អុលដៃពេលនោះគឺមានកម្មការិនីនៅចិត្តនោះឃើញឈាមក៏មានការផិតភ័យក៏ដួលសន្លប់តគ្នាតែម្ដងយ៉ាងណាក៏ដោយក្រោយមានហេតុការណ៍នេះកើតឡើងភ្លាមសមត្ថកិច្ចបានបញ្ជូនរងគ្រោះទៅកាន់មន្ទីរពេទ្យជាបន្តបន្ទាប់ផងដែរបាទគឺមុតដៃដោយសារតែមិនប្រយ័ត្នបន្តិចធ្វើឲ្យអ្នកនៅចិត្តនោះគឺមានការផិតភ័យសន្លប់រហូតទៅដល់50អ្នកតគ្នាបាទនៅពេលនេះខ្ញុំបាទក៏សូមចាប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់ផងដែរបាទក្រោយពីក្រសួងត្រៀមនឹងចេញផ្លាកលេខដែលអាចដាក់ជាអក្សរនិងឈ្មោះបានស្រាប់តែអង្គការដួងឆាយសូមជូនជាយោបល់ថាបាទការធ្វើស្លាកលេខសម្រាប់យានយន្តពីមុនហើយនិងបច្ចុប្បន្នគឺខុសគ្នាថ្ងៃណាស់តែការពីមុនប្រសិនបើបងប្អូនចង់ធ្វើស្លាកលេខគឺត្រូវចំណាយពេលវេលាស្ទើរតែពេញមួយថ្ងៃព្រោះថាត្រូវរត់ឯកសារច្រើនខ្លាំងណាស់តែបើបងប្អូនចង់លឿនត្រូវរកអ្នកកុកចេស្លាកលេខឲ្យជួយទៅលឿននិងងាយស្រួលព្រោះអ្នកកុកចេផ្លាកលេខនោះគឺជាអ្នករត់កាតឲ្យទាំងអស់ដែលយើងគ្រាន់តែមកថតរូបគឺបានហើយដោយសារតែមានការស្មុគស្មាញនិងមានភាពពុករលួយជាច្រើនទើបរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថ្មីឯកឧត្តមសុនចន្ទថុលបានធ្វើការកែកំណែទម្រង់ជាច្រើនក្នុងការធ្វើផ្លាកលេខក្នុងសម័យជឿនលឿននិងទំនើបហើយរហ័សតាន់ចិត្តតែម្ដងដោយបងប្អូនងាយស្រួលក្នុងការធ្វើផ្លាកលេខគឺមិនរញ៉េរញ៉ៃដូចពីមុនឡើយគ្រាន់តែបំពេញបែបបតទៅតាមកុំព្យូទ័រឬក៏ស្មាតហ្វូនគឺជាការស្រាច់តែម្ដងដោយឡែកការពីពេលថ្មីថ្មីខាងក្រសួងក៏បានកំពុងតែធ្វើការអភិវឌ្ឍនៅស្លាកលេខថ្មីដែលអាចឲ្យយើងគឺដាក់លេខនិងអក្សរទៅតាមតម្រូវការរបស់យើងបានដោយតម្រូវឲ្យមានតែ6ខ្ទង់តែប៉ុណ្ណោះដូច្នេះបងប្អូនណាដែលមានលុយច្រើនគឺអាចកម្ងស្លាកលេខជាឈ្មោះរបស់យើងក៏បានដែរយោងតាម page Facebook មន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហោះថារំពាត់
បុនចុះបញ្ជីលេខពិសេសតរខ្លួនលេខឬអក្សរមិនលើសពី8ខ្ទង់កំពុងត្រូវបានអភិវឌ្ឍគណៈដែរអនុក្រឹត្យស្ដីពីការចេញផ្លាកលេខសង្កលយានជំនីកំពុងត្រូវបានកែសម្រួលដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនិងបង្កើនចំនួនរដ្ឋយើងខ្ញុំសូមស្វាគមន៍រាល់មតិយោបល់ស្ថាបនានិកទាំងឡាយដើម្បីចូលរួមចំណែកជំរុញដល់ការរៀបចំឲ្យបានកាន់តែល្អប្រសើរឡើងរបស់ផងដែរបាទសូមអរគុណបាទក្រោយពីក្រសួងបានចេញសារបែបនេះស្រាប់តែលោកអុកញ៉ាដួងឆាយបានបញ្ចេញយោបល់ថាខ្ញុំសូមជូនជាយោបល់ស្អាតលេខដំបូងគួរតែមានការដាក់ដេញថ្លៃចាប់ពី100,000 ដុល្លារឡើងទៅដើម្បីយកថវិកាចូលជាតិខ្ញុំជឿជាក់ថានឹងមានវត្តមានឯកឧត្តមអុកញ៉ាចូលរួមដេញថ្លៃជាច្រើនផងដែរបាទនេះគឺជាការលើកឡើងរបស់លោកអុកញ៉ាឌូឆាយគឺគាត់ឲ្យដាក់ផ្លាក់លេខនេះគឺដេញថ្លៃចំនួន100,000 ដុល្លារឡើងទៅនៅផ្លាក់លេខដំបូងផងដែរដើម្បីយកលុយជូនជាតិបាទតែពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង4នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា